ទស្សនិកជនជាទីមេត្រីសេតវិមានបានបញ្ជាក់ឲ្យដឹងថាកូរ៉េខាងជើងបានលក់អាវុធទៅឲ្យក្រុមហ៊ុនរើសទាហានស៊ីឈ្នួលរុស្ស៊ីវិតណឺខណៈដែលទីក្រុងមូស្គូក៏កំពុងតែព្យាយាមស្វែងរកនូវការគ្រប់គ្រងអាវុធពីសម្ព័ន្ធមិត្តមួយចំនួនតូចរបស់ខ្លួនដែលនៅក្នុងនោះរួមមានទាំងប្រទេសអ៊ីរ៉ង់ផងដែរសេតវិមាននៅថ្ងៃប្រហស្សប្តាហ៍នេះបានអះអាងថាកូរ៉េខាងជើងបានលក់អាវុធឲ្យក្រុមហ៊ុនរើសទាហានស៊ីឈ្នួលរុស្ស៊ីវ៉េណឺខណៈដែលទីក្រុងមូស្គូកំពុងព្យាយាមស្វែងរកការគ្រប់គ្រងអាវុធពីសំណាក់សម្ព័ន្ធមិត្តមួយចំនួនតូចរបស់ខ្លួននៅក្នុងនោះរួមមានទាំងអ៊ីរ៉ង់ផងដែរនេះបតាមការជីមផ្សាយនៃទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃសុក្រទី23ខែធ្នូឆ្នាំ2022ថ្លែងនៅក្នុងសន្និសីទសារព័ត៌មានលោកជុនខឺប៊ីអ្នកនាំពាក្យក្រុមប្រឹក្សាសន្តិសុខជាតិសេតាវិមានបានគូបញ្ជាក់ឲ្យដឹងយ៉ាងដូចនេះថាសហរដ្ឋអាមេរិកនឹងបង្កើនការដាក់ទណ្ឌកម្មលើក្រុមហ៊ុន Wagner បន្ទាប់ពីការលក់អាវុធរបស់កូរ៉េខាងជើងឲ្យទៅក្រុមហ៊ុនមួយនេះនៅក្របរ៉ុកកែតនិងមីស៊ីលកាលពីខែវិច្ឆិកាកន្លងទៅដែលជាទង្វើបំពានដំណាក់ស្រាយក្រុមប្រឹក្សាសន្តិសុខ UN លោកខាប៊ីបានបន្តទៀតថាក្រុមហ៊ុន Wagner គឺកំពុងស្វែងរកទិញអាវុធនៅជុំវិញពិភពលោកដើម្បីផ្គត់ផ្គង់ដល់ប្រតិបត្តិការយោធារបស់ខ្លួននៅអ៊ុយក្រែនហើយយើងអាចបញ្ជាក់បានថាកូរ៉េខាងជើងបានលក់អាវុធជាលើកដំបូងឲ្យក្រុមហ៊ុន Wagner គួរបញ្ជាក់ផងដែរថាបើតាមលោកជុនខឺប៊ីក្រុមហ៊ុនរើសទាហានស៊ីឈ្នួលរុស្ស៊ី Wagner ដែលកំពុងដឹកនាំប្រតិបត្តិការយោធាបង្ហូរឈាមនៅក្នុងទីក្រុងបាក់មូតនៃប្រទេសអ៊ុយក្រែនបាននឹងកំពុងចំណាយលុយជាង100លានដុល្លារនៅក្នុងមួយខែសម្រាប់ប្រតិបត្តិការរបស់ខ្លួននៅអ៊ុយក្រែន